ចំសម្រាប់ឯងលួចស្រឡាញ់នីតាចឹងតាបានគឺយកចិត្តនីតារហូត សម្រាប់ឯងស្រឡាញ់ខ្ញុំមែនអូយអត់ទេខ្ញុំបានស្រឡាញ់យើងឯងឈប់គិតទៅ ចំមាននឹងអីគេនឹងមិនបានខ្ញុំស្រឡាញ់គេមិនបានលក់ទៅលើក្បាលខ្ញុំចឹងអូយអានេះតាមអត់តន់រឿងគេមែនហើយដឹងអត់រដ្ឋាភិបាលចេញច្បាប់ថ្មីពេលដែលយើងលួចស្រឡាញ់ណាគេម្នាក់វានឹងលត់បង្ហាញលើក្បាលរបស់យើងគ្រប់គ្នាចឹងថ្ងៃក្រោយកុំចេះដើរស្រឡាញ់គេផ្ដេសផ្ដាស់ប្រយ័ត្នខ្មាស់គេមែនហើយមែនហើយអានេះអត់ណាគេស្រឡាញ់ស្រឡាញ់មិត្តភក្តិឯងអើយអើយអញមិនដឹងរឿងអីបន្តិចខ្មាស់គេងាប់អីអើយយកមកទុកណែនេះអើយយកមកទុកនឹងប្រគុណអញហ្នឹងណានិយាយលេងឯតោះទៅរៀនក ូនសិស្សទាំងអស់គ្នាថ្ងៃនេះយើងមានកូនសិស្សថ្មី ស្ដីអ្នកទាំងអស់គ្នាខ្ញុំឈ្មោះបញ្ញារីរីបានស្គាល់អ្នកទាំងអស់គ្នាជុំអានេះអីហ្នឹងមកក្រាស់មកសិស្សថ្មីអូយអានេះប្រុសសោះក៏ក្រាស់ដែរហ៎អូយឯងមានស្រឡាញ់ណាគ្រាន់តែចូលចិត្តតាមវាស្អាតអីចេះមើលទៅ បញ្ញាជារបស់ខ្ញុំណាសម្រាប់ឯងកុំញ៉ៃញ៉ៃ ស្អីនឹងនីសាគេតាមចូលមកសោះខ្លាចជារបស់ហៃតាំងពីអង្កាលបើឯងតា ងាប់អញអើយចប់ហើយចប់ហើយបដើក្រាស់គេគ្រប់គ្នាអញ្ចឹងលោតមកលើក្បាលអញ្ចឹងគេដឹងគ្រប់គ្នាហើយងាប់អើយយកមកទុកណាទេឲ្យតែស្អាតស្រឡាញ់គេគ្រប់គ្នាហ្មង សួស្តីកូនសិស្សទាំងអស់គ្នាអ្នកគ្រូគឺជាអ្នកគ្រូថ្មីអ្នកគ្រូមកស្តារយៈពេល3ថ្ងៃ ណាគេលួចស្រឡាញ់គ្រូស្តាអើយមានណាទេមកសម្រិតហ្នឹងហើយអញថាសម្រិតសម្រិតហើយម៉ាក៏មកវិញវិញម៉ាវាសួរម៉ា សម្រាប់ជំរាបសួរពូមីងហើយកូន មានសួរពូមានសួរមីងអឺលើដៃថ្វាយប្រាស់មួយនេះនេះចរូនមួយរបស់កូនឯងណានេះសៃលៈហើយនឹងនេះគឺជាឧត្តមរាប់អានគ្នាកូនសិតតែបងប្អូនឯងទេ សម្រាប់មិនកូនឯងស្រឡាញ់ចដូនមួយខ្លួនឯងចឹង រាល់ថ្ងៃនេះ UV និង BB មានច្រើនខ្លាំងមែនទែននៅលើទីផ្សារតែផលិតផលដែលមានគុណភាពគឺមានតិចបំផុតអ្នកទាំងអស់គ្នានេះខ្ញុំមកតេស្តជាមួយនឹង UV ឲ្យអ្នកទាំងអស់គ្នាមើលថា UV របស់សម្រស់ធីរ៉ាគឺមិនធំតែលាបលើស្បែកមុខទេលាបលើស្បែកខ្លួនយើងក៏បានដែរយើងចេញទៅខាងក្រៅគឺយើងការពារជាមួយពន្លឺព្រះអាទិត្យកាំរស្មី UVA និង UVB ការពារកុំឲ្យស្បែករបស់យើងឡើងអាចរយជាំឬក៏ឡើងជ្រីជ្រួញអ្នកគ្នាឃើញគ្រាន់តែលាបទៅលើស្បែកគឺគីឡូខ្លាំងមែនទែនចែកឃើញថា UV របស់សម្រស់ធីរ៉ាគឺល្អខ្លាំងមែនទែនទី2ខ្ញុំនឹងតេស្តជាមួយនឹង BB ឲ្យអ្នកទាំងអស់គ្នាមើលថាសាច់ BB របស់សម្រស់ធីរ៉ាគឺល្អខ្លាំងប៉ុណ្ណាសាច់លេ BB របស់សម្រស់ធីរ៉ាគឺល្អខ្លាំងមែនទែនទន់ល្មើយអ្នកទាំងអស់គ្នាឲ្យមានកកប្រទេសបតាឲ្យមានស្អិតអីទេយើងដាក់បន្តិចប៉ាតមកចូលស្បែកស្បែករបស់យើងសភ្លឺថ្លាគីឡូដូចការ៉េចឹងអ្នកទាំងអស់គ្នាលាបលើដៃឲ្យមើលឃើញអត់មានសហើយណាគឺសចេញមកម៉ត់រលោងហ្មងហើយសស្មើទៀតក៏ពី apply លើស្បែកសាកល្បងឲ្យមើលហើយខ្ញុំ apply លើស្បែកមុខរបស់ខ្ញុំឲ្យអ្នកទាំងអស់គ្នាបានដឹងពីការប្រើប្រាស់របស់ UV និង BB របស់សម្រស់ធីរ៉ា UV សម្រស់ធីរ៉ាជួយការពារពន្លឺថ្ងៃពន្លឺព្រះអាទិត្យ UVA UVB ជួយការពារការជាំមុខការឡើងអាចរយទៅលើស្បែកមុខ UV សម្រស់ធីរ៉ាមាន SPF រហូតដល់ទៅ50បូកនិង PA បូក3គឺជួយការពារស្បែកមុខរបស់បងប្អូនគឺបានល្អខ្លាំងមែនតើបានប្រើហើយស្បែកមុខរបស់យើង glow ដូចកូរ៉េចឹងបងប្អូនមានអារម្មណ៍ថាស្រឡាញ់ស្បែកមុខខ្លួនឯងខ្លាំងខ្លាំងមែនតើ UV សម្រស់ធីរ៉ាប្រើបានទាំងក្មេងប្រើបានទាំងចាស់ប្រើបានទាំងប្រុសប្រើបានទាំងស្រីមុខរបស់យើងទាមទារឲ្យយើងប្រើ sunscreen ជារៀងរាល់ថ្ងៃថ្ងៃអត់ណាក៏2ដងដែរក៏ពី apply ជាមួយ sunscreen ហើយខ្ញុំមិនដែលភ្លេចជាមួយនឹង BB ទេ BB សម្រស់ធីរ៉ាគឺល្អខ្លាំងមែនដោយសារតែមាន fan សំណពរច្រើនលើ BB សម្រស់ធីរ៉ាគឺចេញអាទិបទូចបងប្អូនពីគុណភាពនៅតែល្អញាក់ដដែលតែ BB សម្រស់ធីរ៉ាខុសត្រង់ប្លែកត្រង់គេព្រោះអី BB សម្រស់ធីរ៉ាជួយកុំឲ្យស្បែករបស់យើងឡើងជ្រួញជួយបិទបាំងស្នាមទៅលើផ្ទៃមុខដែលមានស្នាមជាំស្នាមអាចរុយបិទបាំងបងប្អូនបិទបាំងស្នាមបានល្អខ្លាំងមែនតើណា BB របស់សម្រស់ធីរ៉ាមាន SPF 43និង PA បូក3មានន័យថា BB របស់សម្រស់ធីរ៉ាក៏មាន SPF និង PA បូក3ដើម្បីទប់ស្កាត់ពីពន្លឺកាំរស្មី UVA និង UVB ផងដែរបងប្អូនបាច់បារម្ភថាលាបជាមួយ BB របស់សម្រស់ធីរ៉ាឡើងជាំអីទេអត់ទេបងប្អូន BB សម្រស់ធីរ៉ាកាន់តែលាបកាន់តែស្អាត BB របស់សម្រស់ធីរ៉ាគឺជា BB ចិញ្ចឹមស្បែកមុខដែលយើងលាបហើយមុខរបស់យើងអត់សហោះទេគឺសស្មើស្អាតខ្លាំងហ្មងសស្អាតបែប glow glow ដូចកូរ៉េចឹងណាបងប្អូនថ្ងៃមុនចេញទៅណាមកណា apply តែពីរនឹងទេបានស្បែកមុខស្អាតដូចកូរ៉េចឹងបងអាចរកទិញបានពី page សម្រស់ធីរ៉ា online shop មើលដឹងពីអនាគតនិយាយអ្វីខ្លះជាការពិតយកនិយាយអ្វីខ្លះជាការពិតនោះល្អជាងមានន័យថាមាត់របស់ខ្ញុំតឹបនិយាយអីក៏បានដែរម៉ាក់ម៉ាក់កាត់អីបានម៉ាក់យំចឹង គេមកទាបំណុលម៉ាក់មកជពាក់គេវ៉ាន់កឲ្យកូនតាំងពីប៉ាកូនឯងហត់ចោលម៉ាក់ទៅគ្រួសារយើងពិបាកខ្លាំងណា អូរឿងហ្នឹងឯងម៉ាក់តែប៉ិតទៅគ្រួសារយើងគឺជាអ្នកមាន អើយមិនគ្រួសារយើងខ្លាចជាអ្នកមានចឹងកូន អត់ មិនតែ ពិបាកចិត្តទេបើយើងធំណា ដោយសារយើងជាអ្នកមានហើយសូមគោរពលោកប្រុសលោកស្រី មានអារម្មណ៍ថាខ្លួនឯងទៅកើតបានម្ដងទៀតចឹង ម៉ាក់ចឹងគាត់ទេណាម៉ាក់មានលីម៉ាក់អូនមើលមើលមើលគ្រួសារសម្រាប់អឺអញឆ្ងល់វាធ្វើអីគេនៅគ្រួសារវាមានលឿនមិនមែនសង្ស័យធ្វើអីខុសច្បាប់ហ្មងបើមិនជក់ក៏លក់ដែរមើលទៅ មែនទេមែនទេវាមិនដែលសុកសុកវាមានអញ្ចឹងឯង អ្នកចិត្តខាងដូចពួកអីឯងពួកពួកឯងមាត់ឆ្កែសំមុខ អបអរសាទរដំណើរទស្សនកិច្ចរបស់យើងលើកទី40ពួកយើងនៅតែលេងនៅឯលាងមរណៈ នេះសបាយដល់កយមាត់របស់ខ្ញុំតឹបចឹងណាខ្ញុំចង់និយាយអីខ្លះជាការប៉ັດដែរចាំមើលធ្វើបាបពួកនឹងម្ដងគ្រូដើរប្រហែល1គីឡូទៀតដល់អ្នកគ្រូឆ្ងាយដល់ហើយអ្នកគ្រូ អឺជិតដល់ហើយកូន អ្នកទាំងអស់គ្នាជួបចោលព្រៃឆាប់លើកដៃឡើងមាននិវត្តន៍ប៉ុន្មានដល់យើងទាំងអស់ អើយអ្នកគ្រូមិនមានចោលព្រៃចឹងកុំសម្រាប់កូនសិស្សខ្ញុំមកចង់បានអីក៏បានដែរ។ ជួយពីខ្ញុំផងជួយផងចៅព្រៃបាត់ទៅវិញអ្នកទាំងអស់គ្នារស់ឡើងវិញនេះមានអ្នកចេះអ្នកគ្រូ ដូចយល់សប្តិមិន អើយដូចយល់សប្តិមិញដូចមានអារម្មណ៍ថាដូចមានចៅព្រៃឥឡូវដូចអត់ឃើញអញ្ចឹង ទីខ្មោចឡងកូនសិស្សទាំងអស់គ្នាដើរព្រៃឲ្យកុំនិយាយផ្ដេសផ្ដាស ឆាប់ទៅអ្នកគ្រូពួកខ្ញុំខ្លាចខ្លាំងណាស់ដូចអត់សូវសប្បាយសោះមើលរហនឹងទៅបាប់ពួកនឹងថែមទៀតសិនអូនឹកឃើញហើយអាហ្នឹងដូចធ្លាប់នៅក្នុងរឿងចឹងឲ្យពួកហ្នឹងសាក់បបពិសោធន៍បែបហ្នឹងម្ដងអ្នកទាំងអស់គ្នាពួកយើងឆ្លងទៅភូមិអាសន្នរោគអ្នកគ្រូពួកយើងនៅណាណែមិនបាននៅនេះមានមនុស្សស្លាប់ច្រើនម៉េះដូចភូមិគេបបងចោលចឹងអ្នកគ្រូលាបលេងលេងសក់បានស្បែកសមែនតើលាបលេងលេងហ្នឹងលាបរយៈពេល5ខែបងប្អូនឈូកសម្រស់ធារាគឺសពិតពិមនិយាយត្រង់កដាថ្ងៃត្រង់ហ្នឹងហ្មងខ្ញុំអត់ដែរគិតថាខ្ញុំនឹងបានស្បែកសប៉ុណ្ណឹងទេគ្នាមើលតែឈ្មោះខ្ញុំដឹងហើយឈ្មោះសម្រិតតែឈ្មោះសម្រិតមិនដែរស្បែកសហើយសម្រិតគឺស្បែកខ្មៅហើយមកប្រាប់ថាកើតមកឡើងខ្មៅដូចខ្ជុងចឹងមិនដាក់ឈ្មោះសម្រិតពេលធំឡើងស្រឡាញ់ស្បែកសចង់បានស្បែកសដូចគេប៉ុន្តែលាបលេអីក៏អត់ត្រូវដែរលាបលេអីក៏លាក់ស៊ីដែរគាត់លាក់ស៊ីមួយលេបានយល់អារម្មណ៍ហ្នឹងថាពេលដែលលាបហើយក៏តួពេញស្បែកឡើងរោលពេញស្បែកបែកបើយើងឆាប់បែកសង្វាហើយឡើងអាចរុយទៅដោយសារជាយើងលាបលេលាក់ស៊ីពេលដែលបានសាជាមួយលេឈូសម្រិតរយៈពេល5ខែមកស្បែករបស់ខ្ញុំមកកាន់តែសភ្លឺថ្លាពីប្រុសម៉ៅដូរមកស្បែកសហើយអញ្ចឹងគេលេងប្រុសម៉ៅទៀតហើយលេឈូសម្រស់ធារាប្រើបានទាំងស្រីប្រើបានទាំងប្រុសបងប្អូនពីតម្លៃវិញសមរម្យខ្លាំងមែនតើពីកំប៉ុងត្រឹមតែ15ទេអូសម្រស់ធារាគឺគាត់គិតគូរដល់បងប្អូនខ្លាំងមែនតើលេមួយដែលមានគុណភាពបងប្អូនមិនថាបងប្អូនធ្វើការអីក៏ដោយគឺមានលទ្ធភាពអាចទិញប្រើបានគ្រប់គ្នាបែកបើខ្ញុំមកសពិតពិតខ្ញុំអត់កុហកទេបើអត់ជឿមកជុំក្រៅក៏បានដែរអ្នកគ្នាអាចរកទិញបានពី page សម្រស់ធារា online shop ដឹងពីអាកបាំងរបស់អ្នកគ្រប់គ្នាដឹងពីមូលហេតុនៃការស្លាប់របស់អ្នកគ្រប់គ្នាខ្ញុំគិតថាបើយកដឹងពីមូលហេតុនៃការស្លាប់ប្រហែលជាខ្ញុំអាចជួយពួកគេឲ្យរួចផុតពីការស្លាប់បានអូសុំទោសបងខ្ញុំបញ្ញាសុំទោសបងកុំចោលអាចឆ្លងខ្នល់ ជួយផងតាមបងមនុស្សស្លាប់ហើយ អូជួយផងហាឡានពេទ្យហាឡានពេទ្យលឿនទាំងអស់គ្នាអបអរសាទរសិលៈដែលបានទៅរៀននៅអាមេរិកលោកគ្រូមានមោទនភាពមែនទែនចំពោះសិលៈដែលបានជាប់អាហារូបករណ៍រៀននៅអាមេរិក ខ្ញុំសូមអរគុណលោកគ្រូនិងមិត្តរួមថ្នាក់ទាំងអស់គ្នា សិស្សទាំងអស់គ្នាមានអីចង់ផ្ដាំទៅសិលៈអត់សិលៈខ្ញុំគិតថាឯងកុំទៅអីល្អជាងអូយសម្រិតឯងឈួតហ្នឹងមែនចឹងមែនឯងសង្ស័យវាចំណាយសិលៈហ្មងសម្រិតមិនខ្លួនឯងនិយាយចឹងអត់ទេជឿខ្ញុំមើលខ្ញុំអាចមើលដឹងថាខ្លួនឯងមើលដឹងអីគេរៀបថ្ងៃដែលល្អដែលគេត្រូវទៅណាខ្លួនឯងមិននិយាយអាប់ប្រមាំងគល់អត់ទេជឿខ្ញុំមើលខ្ញុំគិតថាកុំទៅអីល្អជាងបើសិលៈឯងអត់ចង់ស្លាប់អើយអានេះមកចង្រៃមែនតើហើយ សម្រិតឯងមានរឿងអីមិនបាននិយាយដាក់បដាសាដាក់ ខ្ញុំអាចមើលដឹងពីការស្លាប់របស់អ្នកគ្រប់គ្នាអើយឈួតមែនតើហើយរិតបើកន្លែងនិយាយផ្ដេសផ្ដាស់ទៀតលោកគ្រូនឹងហៅអាណាព្យាបាលកន្លែងមកសាលានេះជាថ្ងៃសេរីសួស្តីរបស់សិលៈកន្លែងអត់ត្រូវនិយាយចឹងទេមែនទេមែនទេលោកគ្រូតោះពួកយើងទៅជប់លៀងឲ្យសិលៈវិញហើយសិលៈឲ្យសិលៈមិនគួរណាអាយុខ្លីចឹងសោះ រិតថ្ងៃស្អែកទៅ camping មួយឯងអត់ទៅ camping សប្បាយណា សៃហាសៃហាកុំទៅល្អជាងអី មិនចឹងមានបញ្ហាអីមែនសម្រិតនិយាយប្រាប់អីមើល គ្នាមើលដឹងពីការស្លាប់អ្នកគ្រប់គ្នាគ្នានិយាយមែនណាពួកម៉ាក់ អូយគេថាមិនចឹងពួកម៉ាក់ វាថាឯងស្លាប់ដោយសារលងទឹក ហេឯងនិយាយចឹងឯងភ័យនេះឯងជឿលើពួកម៉ាក់ឯងព្រោះយើង best friend មួយគ្នា10ឆ្នាំហើយ ហើយសៃហាឯងបាច់ទៅឯងគ្នាមានសម្បត្តិកុនណាពីស្លឹកឲ្យសៃហាឯងយកទៅនេះ free អូ OK អរគុណពួកម៉ាក់ចឹងចាំឯងនាំសង្សារឯងទៅមើលកុនវិញចឹងអរគុណខ្លាំងណាស់ណា love you Yes ទីបំផុតខ្ញុំអាចជួយជីវិតគេរួចផុតពីគ្រោះថ្នាក់ហើយ មានរឿងធំហើយមានរឿងធំហើយពួកឯងដឹងអត់អាសីហាវាជិះទៅមើលកុនមួយសង្សារវាឡានបុកងាប់អី ហាមិនចឹង អត់ដឹងទេតែឮថាសបុតកុនហ្នឹងសម្រិតណាជាអ្នកឲ្យ មាននឹងអីចេះខែខ្ញុំបានកាយវាសនាស្លាប់របស់គេតាមិនបានគេត្រូវតែស្លាប់ទៅដែរចឹងវីដេអូមួយនេះសម្រាប់អ្នកដែលគាត់ខ្ជិលខ្លាំងថាគឺគាត់ខ្ជិលខ្លាំងមែនទែនសម្រាប់ការប្រើប្រាស់ skin care អារម្មណ៍ទៀតហើយគ្រាន់តែមកអបមុខជាមួយនឹង Q10 ហ្នឹងគឺបានស្បែកមុខស្អាតថ្លាដូចកញ្ចក់ហ្មងអ្នកទាំងអស់គ្នាមួយថ្ងៃអបមុខតែម្ដងឬក៏អបមុខចោលរយៈពេល20នាទីឬក៏អបមុខហើយចូលគេងហ្មងទៅពីគេងឡើងគឺមុខរបស់យើងគឺថ្លាម៉ត់រលោងហ្មងបងប្អូនបងប្អូនអបជាមួយវីតាមីន Q10 នេះទៀតគឺធានាថាបានស្បែកមុខដែលចង់បានស្បែកមុខដែលស្អាតដូចការ៉េចឹងដែលថ្លាដូចកញ្ចក់តឹងហើយផលិតផលហ្នឹងគឺប្រើបានទាំងប្រុសប្រើបានទាំងស្រីជាពិសេសវីតាមីន Q10 មួយនេះឥឡូវគឺកំពុងតែលក់ដាច់ខ្លាំងមែនទែនជាពិសេសគឺខាងបរិបរោះនៅមកដោយសារតែគាត់មានបញ្ហាមុខមុនស្នាមដោយសារតែគាត់ចូលចិត្តញែកមុនលេងជាមួយនឹងដៃរបស់គាត់ចឹងណាទៅទៀតវីតាមីន Q10 ជួយផ្ចិតរុនរោមរបស់យើងលេខ1តែម្ដងបងប្អូនណាដែលគាត់មានបញ្ហាជ្រួនច្រាំងកន្ទុយភ្នែកមុខសរសៃក្រហមស្នាមមុនថាអបមុខជាមួយនឹង Q10 ហ្នឹងហើយគឺស្រឡាញ់ស្បែកមុខខ្លួនឯងខ្លាំងខ្លាំងបងឯងរកទិញបានពី page ម្ដាមដែរឬក៏ទិញពីតំណាងចាស់ៗរបស់គាត់ឬក៏ទិញពីខ្ញុំផ្ទាល់ក៏បានដែរប្រអប់អាកំបាំង សម្រិតកុំចុចពេលផ្ដាស់កូន ម៉ាក់អាប្រអប់ទាំង3ហ្នឹងប្រអប់អីគេម៉ាក់ នៅពេលដែលកូនអាយុ18ឆ្នាំមកកូនទទួលបានប្រអប់អាកំបាំងទាំង3អ្នកខ្លះចុចបើកវាទទួលបានរឿងល្អអ្នកខ្លះទៀតចុចបើកវាហើយទទួលបានរឿងអាក្រក់ម៉ាក់អត់ចោលឲ្យកូនបន្ថយ ម៉ាក់ ទេ កូនចង់សាកបើកមួយបានអត់ អត់ទេកូនម៉ាក់អត់ចង់ឲ្យកូនបន្ថយទេព្រោះវាគ្រោះថ្នាក់ខ្លាំងណាស់កាលពី10ឆ្នាំមុនប្អូនប្រុសរបស់ម៉ាក់បានបាត់ខ្លួនដោយសារតែប្រអប់អាកំបាំងមួយនេះម៉ាក់អត់ចង់បាត់បង់កូនម្នាក់ទៀតទេ បាទម៉ាក់កូននឹងស្ដាប់តាមម៉ាក់ជំរាបលាម៉ាក់ ពួកឯងដឹងអត់អាសីហាវាបើកប្រអប់អាកំបាំងហ្នឹងឥឡូវគ្រួសារវាខ្លះជាអ្នកមានខ្លាំងណាស់វាយកកែវពេជ្រមាសកែវកូនមកពីណាច្រើនខ្លាំងមែនតើអូយចំណាយវាដល់ហើយអញចង់បើកដែរតែប៉ាម៉ាក់អញអត់ឲ្យបើកទេអញខ្លាចដល់ហើយ មែនទេមែនទេប៉ាម៉ាក់អញក៏ដោយបើកដែរ គេថាប្រអប់ហ្នឹងណាវាអាចនឹងសំណាងវាអាចនឹងនាំមករឿងអាក្រក់មកកាន់ពួកយើងផងដែរ ខ្ញុំគិតថាបើខ្ញុំនៅតែខ្លាចខ្ញុំប្រកាសជាដឹងថាក្នុងប្រអប់ហ្នឹងមានអីគេខ្ញុំចង់ដឹងដល់ហើយថាក្នុងប្រអប់ទាំង3ហ្នឹងមានអីគេអញ្ចឹងខ្ញុំគួរតែសាកឬគេថា1000ដង10000ដងមិនស្មើយើងណាសាកម្ដងគួរតែសាកគីឡូខ្ញុំអាចបានមាសពេជ្រកែវកងមកជួយគ្រួសាររបស់ខ្ញុំ ក្រុមនគរស្រីលបងក្រុមនគរស្រីលបង នគររបស់យើងណាมันអាចមានមនុស្សប្រុសរស់នៅបានទេទីនេះជាអាណាចក្រដែនដីរបស់មនុស្សស្រីពួកយើងជាស្ត្រីដែលមានអំណាចខ្លាំងអស្ចារ្យពួកយើងមិនត្រូវការមនុស្សប្រុសទេ ក្រុមនគរស្រីលបង នេះខ្ញុំឆ្លងមកដល់សម័យនគរសីលវហើយតា នេះដូចលឺសំឡេងមនុស្សប្រុសនោះវាឆាប់ចាប់ខ្លួនវាព្រាម អើយប្រអប់នេះគឺប្រអប់ឆ្លងពេលវេលាដៃសមានមែនអុយអត់អាតមែនអត់កើតទេនៅទៀតដៃសខំស៊ីស្លាប់យាមខាងនេះ អ្នកស្រីពាក់អាវខ្មៅនឹងក្មួយរបស់ខ្ញុំអ្នកពាក់អាវក្រហមនឹងត្រូវជាបងថ្លៃរបស់ខ្ញុំខ្ញុំចង់និយាយថាចេះពីអ្នករបស់គាត់ស្បែកមុខឥឡូវគឺស្អាតខ្លាំងមែនតើឡើងគីឡូដូចកញ្ចក់ចឹងអ្នកទាំងអស់គ្នាគាត់បានប្រើជាមួយនឹងវីតាមីន Q10 ដែលខ្ញុំបានប្រើប្រាស់ឃើញមុខរបស់ខ្ញុំឥឡូវគីឡូស្អាតចឹងណាគាត់ក៏ចាប់ផ្ដើមមកប្រើជាមួយនឹងវីតាមីន Q10 ដែរ Q10 ណាបានអប់មុខឲ្យបងប្អូនគឺបានស្បែកមុខចេញមកគឺគីឡូ smooth បែបហ្នឹងហ្មងវីតាមីន Q10 នេះគឺល្អខ្លាំងមែនតើប្រើបានទាំងស្រីប្រើបានទាំងប្រុសអ្នកដែលគាត់ចង់បានស្បែកមុខស្អាតបែបមុខថ្លាដូចកញ្ចក់ចឹងណាអប់មុខជាមួយ Q10 នេះមួយថ្ងៃតែម្ដងទេមួយថ្ងៃអប់មុខវា20នាទីឬក៏យើងអប់ហើយយើងចូលគេងទៅគឺក្រោកឡើងមុខរបស់យើងគឺថ្លាស្អាតខ្លាំងមែនតើអ្នកទាំងអស់គ្នាចង់បានអាចរកទិញបានពី page ម៉ាដាមដែរឬក៏ទិញពីដំណើរចែកចាយរបស់គាត់ក៏បានដែរកុំភ្លេចចង់បានស្បែកមុខស្អាតគឺប្រើមួយឈុតមុខជាមួយដាច់មកម៉ាដាមដែរហើយអប់មុខមួយ Q10 គឺបានមុខដែលស្រស់ស្អាតហ្មងអ្នកទាំង ធ្វើឲ្យមនុស្ស6នាក់ញញឹមជុំ challenge មួយហ្នឹងដូចនុយនុយចូលលេងដែរអត់បានទេខ្ញុំត្រូវតែយកឆ្នាំនុយនុយ Yes ម៉ាក់លីថាកូនឯងចូល challenge ធ្វើឲ្យគេញញឹមហ្នឹងមែនកូនឯងយកអីមកគិតហ្នឹងបានជាកូនឯងចូល challenge អត់មានប្រាប់ម៉ាក់សោះកូនឯងមានដឹងអត់ពេលដែលកូនឯងចាញ់ណាកូនឯងនឹងត្រូវបង់លុយគេ100000ដុល្លារ អត់អីម៉ាក់ម៉ាក់ជាលោកកូនប្រុសរបស់ម៉ាក់កូនត្រូវតែយកឈ្នះនុយនុយបាន កូនឯងឈួតទេដោយសារតែមនុស្សស្រីម្នាក់កូនឯងសុកចិត្តប្រកួតដែលអស់លុយចឹងហ៎រឿងហ្នឹងវាកន្លងហួសអស់ហើយកូនឯងមិនគួរណាតាមចងពីគេទៀតទេបើសិនជាកូនឯងចាញ់ណាម៉ាក់នឹងឲ្យកូនឯងទៅនៅវត្តហី ងាយងាយអ៊ំអើយអ៊ំខ្ញុំជូនលុយអ៊ំ100000ណាទុកទិញកាហ្វេហុំណាអ៊ំ អូយអ៊ំអរគុណច្រើនណាស់ណាក្មួយក្មួយចិត្តបងដល់ហើយមួយកាត់អីគេក្មួយ អីអ៊ំខ្ញុំគ្រាន់សប្បាយចិត្តពេលបានធ្វើអំពើល្អ អំពើល្អចាស់ច្រើនណាស់ក្មួយ អូស៊ីភុយម៉ាក់ថ្ងៃនេះថ្ងៃស្អាតម៉េះអូយឡើងសង្ហាហ្មងនិយាយទៅមិនដែលឃើញណាស្អាតដូចថ្ងៃនេះស្អាតមកពិភពលោកឯងស្អាតជាងគេហ្មង សម្រាប់ថ្ងៃហ្នឹងឯកាត់អីគេមកសរសើរអញហ្នឹងអានេះសរសៃចង់បានអីហ្មង Yes តែកុំថាឯងចូលរួមលេង challenge ឲ្យធ្វើឲ្យគេញញឹម6នាក់ ហ្នឹងហើយគ្នាចូលរួមលេងតាចាក់ចូលលេងហ៎ អុយម៉ាក់គ្នាឲ្យចូលឯងមានលុយណាសងគេ100,000ដុល្លារច្រើនណាស់អញលើថាម្នាក់ស្រីនួយនួយតឡនតនអីហ្នឹងគេចូលរួមលេងដែរតាហើយប្រកាសថា ហ្នឹងហើយ ឆ្នះ មូលហេតុដែលគ្នាចូលលេងតែសារតែម្នាក់ហ្នឹងគ្នាចង់ឈ្នះម្នាក់ហ្នឹងព្រោះការនៅរៀនណាម្នាក់ហ្នឹងធ្វើបាបគ្នាខ្លាំងណា ប៉ុន្តែពួកម៉ាក់នួយនួយហ្នឹងគេចិត្តចប់ឯណាហើយតាមគេតន់ដែរ មែនហ៎អូយគ្នាត្រូវតាមឲ្យទាន់ចឹង សំណាងល្អណាស់ពួកម៉ាក់ ឲ្យខ្ញុំទៅធ្វើឲ្យចោលញញឹមឈួតទេបើមិនស្លាប់ក៏ពិការដែរ ហេតុផល4យ៉ាងដែលអ្នកទាំងអស់គ្នាគួរតែប្រើជាមួយឈុតមុខជាម្ដេចមកម្ដងដែរកំពុងតែមើលវីដេអូមួយនេះកំពុងតែស្វែងរកផលិតផលណាដែលអាចព្យាបាលមុខមុនមុខជាំមុនស្នាមមុខស្អាប់មុខខ្មៅមុខចាស់ជាងវ័យមុខដែលឡើងទៅដូចស្បែកគីង្គក់អ្នកទាំងអស់គ្នាទាំងអស់នេះនឹងបាត់100%បើអ្នកទាំងអស់គ្នាដូរមកប្រើជាមួយនឹងឈុតមុខជាម្ដេចម្ដងដែរខ្ញុំប្រើជាមួយនឹងសេរ៉ូមហាយ៉ាសេរ៉ូមហាយ៉ាចម្រាញ់ចេញពីលំអងឈូកនិងសរសៃផ្កាឈូកដែលជួយឲ្យស្បែករបស់យើងស្រស់ថ្លាផ្ដល់ស្បែករបស់យើងមានសំណើមជាពិសេសជួយបង្រួមរញញើសរបស់យើងឲ្យកាន់តែតូចតូចទី2នេះគឺជា Advanced Serum Plus Advanced Serum Plus នេះគឺឯកទេសខាងព្យាបាលជាំនិងអាចរុយតែម្ដងថាបងប្អូនជាំក្នុងលក្ខណៈបែបណាទេគឺ Advanced Serum Plus នេះគឺអាចជួយព្យាបាលបាន100%អ្នកទាំងអស់គ្នាណៃទី3នេះគឺជា Night Cream Limited Edition គឺល្អខ្លាំងមែនទែនអ្នកទាំងអស់គ្នាពិសេសបងប្អូនដែលគាត់មានបញ្ហាមុខមុនហ្នឹងតែម្ដងថាបងប្អូនមានមុខមុនខ្ទុះមុនសាច់ក៏ប្រភេទមុនបែបណាក៏ដោយ Night Cream Limited Edition មួយនេះគឺល្អខ្លាំងមែនទែនឯកទេសខាងព្យាបាលមុខមុនតែម្ដងធ្វើឲ្យមុខរបស់យើងកាន់តែភ្លឺថ្លាសិនបើបងប្អូនបានអប់មុខជាមួយវីតាមីន Q10 នេះទៀតមុខបងប្អូនណាចេញមកគឺថ្លាបែបកញ្ចក់តែម្ដងហើយពីបងប្អូនបានប្រើជាមួយឈុនមុខជាម្ដាច់ហើយបងប្អូនអប់ជាមួយវីតាមីន Q10 នេះទៀតគឺធានាថាបានស្បែកមុខដែល ចង់បានស្បែកមុខដែលស្អាតដូចកូរ៉េចឹងដែលថ្លាដូចកញ្ចក់តឹងហើយផលិតផលហ្នឹងគឺប្រើបានទាំងប្រុសប្រើបានទាំងស្រីសិនជាបងប្អូនចង់បានស្បែកមុខស្អាតកុំភ្លេចប្រើជាមួយនឹងឈុតមុខជាម្ដាច់របស់ម្ដាមដាទាំងអស់គ្នាណានិយាយថាបើបងប្អូនបានប្រើហើយគឺដកចិត្តមិនរួចហ្មងបងប្អូនអាចរកទិញបានពី page ម្ដាមដាឬក៏ទិញពីខ្ញុំផ្ទាល់ក៏បានដែរ។